ប៉ាម៉ាក់ជាច្រើនចង់ឲ្យកូន មានអាកប្បកិរិយាល្អប៉ុន្តែខ្លួនឯងធ្វើអាកប្បកិរិយាល្អនឹងមិនទាន់បានដល់ឡើយទេតើប៉ាម៉ាក់គិតដូចម្ដេចជំរាបសួរមេដាបេដាប៉ាម៉ាក់ទាំងអស់គ្នាជួបជាមួយខ្ញុំសាជាថ្មីនៅប្រធានបទថ្មីតាក់ទងជាមួយនឹងការចង់ឲ្យកូន មានអាកប្បកិរិយាល្អមានអិរិយាបថល្អប៉ុន្តែខ្លួនយើងផ្ទាល់ហ្នឹងជាមេដាបេដាហ្នឹងធ្វើអាហ្នឹងអត់តាន់បានខ្ញុំលើកឧទាហរណ៍មួយថាចង់ឲ្យកូនអង្គុយអានសៀវភៅកុំអង្គុយចុចតែលេងហ្គេមក្នុងទូរស័ព្ទប៉ុន្តែខ្លួនយើងផ្ទាល់ហ្នឹងឲ្យតែអង្គុយលើសាឡុងពុបទាញទូរស័ព្ទមកឆែក Facebook ឬក៏លេងអីមួយដែរហើយគិតថាខ្លួនឯងហ្នឹងកំពុងធ្វើការឆែក Telegram ហើយប្រាប់កូនថាខុសគ្នាប៉ាម៉ាក់កំពុងធ្វើការហើយខ្លួនឯងអត់ធ្វើការខ្លួនឯងលេងហ្គេមហ្នឹងតែចំពោះភ្នែកកូនគឺដូចគ្នាគឺយើងទាញទូរស័ព្ទមកប្រើទៅមុខយើងអត់មានបានកាន់សៀវភៅទេប៉ុន្តែយើងទៅប្រាប់គេឲ្យគេកាន់សៀវភៅខ្ញុំមិនមែនលើកឡើងនេះក្នុងករណីបន្តិចបង្អាក់មិនឲ្យប៉ាម៉ាក់ព្យាយាមណែនាំឲ្យកូនអានសៀវភៅឬក៏ធ្វើអាកប្បកិរិយាអត់ទេប៉ុន្តែខ្ញុំចង់បញ្ជាក់នៅក្នុងគោលវិធីនៃការអប់រំកូនតាមបែបវិជ្ជមានគឺគេកំណត់មកថាយើងគួរតែផ្ដល់ជាគំរូល្អឲ្យកូនកូនអញ្ចឹងគំរូល្អមិនថាបើសិនជាយើងចង់ឲ្យកូនយើងអានសៀវភៅអញ្ចឹងយើងគួរតែអានសៀវភៅដែរពិសេសជាងគេពេលកូននៅអាយុតូចៗ2ឆ្នាំ3ឆ្នាំបើរាល់យប់មុនយើងគេងយើងត្រូវអានសៀវភៅជាមួយគាត់រាល់ថ្ងៃពេលដែលកូនធំធាត់ឡើងអាយុ4 10ឆ្នាំទៅគាត់នឹងបង្កើតទម្លាប់មួយដោយស្វ័យប្រវត្តិតែម្ដងថាគាត់នឹងត្រូវអានសៀវភៅមុននឹងគាត់អាចគេងបានអញ្ចឹងតែដល់ម៉ោងគេងគាត់ត្រូវរកសៀវភៅនឹងយកមកអានហើយអញ្ចឹងគាត់មិនអាចអត់ទាញសៀវភៅមកអានហើយគេងលក់ទេនេះជាអ្វីដែលយើងបង្កើតទម្លាប់ល្អពីតូចតូចឡើងទៅបើសិនជាយើងនិយាយថាមុននឹងចូលគេងកូនត្រូវងូតទឹកដុសធ្មេញឲ្យបានស្អាតហើយស្លៀកពាក់ឲ្យបានស្អាតជាអាវគេងយប់ឬក៏ជាអាវដែលងាយស្រួលគេងហើយចូលគេងយ៉ាងត្រឹមត្រូវនេះជាអ្វីដែលយើងកំណត់តាមរយៈសកម្មភាពរបស់យើងដូចគ្នាបើយើងចង់ឲ្យកូនយើងចូលគេងពីព្រលប់ឧទាហរណ៍ម៉ោង8យប់ម៉ោង9យប់យើងឲ្យចង់ឲ្យកូនយើងចូលគេងអញ្ចឹងតើតែយើងខ្លួនឯងម៉ោង7 8ចាប់ផ្ដើមត្រៀមរៀបចំការរៀបចំដាក់ឲ្យកូនគេងហើយយើងចូលគេងជាមួយកូនដែរនេះជាអ្វីដែលប៉ាម៉ាក់អាចយកទៅពិចារណាបានហើយសួរខ្លួនយើងឡើងវិញថាតើយើងព្យាយាមក្នុងការធ្វើជាគំរូល្អឲ្យកូនហើយនៅហើយអត់មានវិធីសាស្ត្រណាល្អជាងការធ្វើទង្វើល្អៗឲ្យកូនឃើញទេបើសិនជាប៉ាម៉ាក់ពិតជាចង់ឲ្យកូនមានអាកប្បកិរិយាល្អមែនបើប៉ាម៉ាក់ចង់ឲ្យកូនដោះស្រាយបញ្ហាដោយសន្តិវិធីដោយមិនប្រើអំពើហិង្សាអញ្ចឹងរាល់ពេលដែលមានបញ្ហាប៉ាម៉ាក់មិនអាចប្រើអំពើហិង្សានៅមុខកូនបានទេបាទអាចប្រើនៅកន្លែងផ្សេងបានចុះបើសិនជាចង់ប្រើតែនៅតែមិនល្អអញ្ចឹងតែបើសិនជាចាំបាច់ត្រូវដឹងថាយើងកំពុងចង់បរៀនកូនយើងមិនឲ្យប្រើអំពើហិង្សាដើម្បីដោះស្រាយបញ្ហាអញ្ចឹងពេលដែលមានបញ្ហាកើតឡើងយើងខ្លួនឯងក៏មិនត្រូវប្រើអំពើហិង្សាផងដែរយើងខ្លួនឯងត្រូវតែប្រើវិធីសាស្ត្រជជែកគ្នាប្រើប្រាស់ការចរចាប្រើប្រាស់ដោយសន្តិវិធីយល់ពីគ្នាទៅវិញទៅមកបន្ថយពីបញ្ហាធំមកបញ្ហាតូចជាជាងប្រើអំពើហិង្សាបង្កើតពីបញ្ហាតូចទៅជាបញ្ហាធំទៅវិញចឹងនេះគឺជាអ្វីដែលខ្ញុំអាចចែកម្លែកជូនប៉ាម៉ាក់បានក្នុងវីដេអូខ្លីមួយនេះសង្ឃឹមថាប៉ាម៉ាក់នឹងអាចយកគំនិតនេះយកទៅពិចារណាហើយព្យាយាមអនុវត្តឲ្យបានល្អល្អចំពោះមុខកូនឲ្យបានច្រើនពេលនោះកូននឹងអាចចាប់យកនៅអាកប្បកិរិយាល្អនោះដើម្បីអនុវត្តក្នុងជីវភាពប្រចាំថ្ងៃរបស់គាត់បានសូមអរគុណជួបគ្នានៅវីដេអូក្រោយ។